ចាប់ផ្ដើមប្រែប្រួលនិងមានភ្លៀងធ្លាក់លីឡំជាមួយនឹងខ្យល់ខុសពីធម្មតានៅក្នុងរដូវលំហើយនេះថ្ងៃនេះក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងបញ្ជាក់អំពីស្ថានភាពធាតុអាកាសនៅកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2006ប្រារព្ធជានៃចក្រកម្ពុជាទទួលរងឥទ្ធិពលពីត្រណងសូហ្វៀតខ្ពស់ពីជើងនៃប្រទេសចិនរំកិលចុះក្រោមរួមទាំងខ្យល់មូសុងអេសាននៅក្នុងកម្រិតមធ
ដែលនៅតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមា២ដល់ ៨ដល់ 6 អង្សាសេនិងសីតុណ្ហភាពអតិបរមាមាន២ 29ដល់ 31 អង្សាសេនិងអាចមានខ្យល់ខុសពីធម្មតានៅក្នុងរដូវខ្យល់លំហើយតែនៅថ្ងៃទី 29ដល់ថ្ងៃទី 30ខែវិច្ឆិកានិងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពី 0 ទៅ 1គួរលាយឡំជាមួយនឹងផ្គររន្ទះយ៉ាងណាមិញនៅប៉ុន្មានថ្ងៃខាងមុខនេះកម្ពុជាក៏អាចនឹងចូលត្រជាក់រហូតដល់ទៅ 15 អង្សាសេផងដែរ ញ៉ាំទឹកដោះគោអាដេមួយថ្ងៃមួយដងជំនួយខួរក្បាលធ្វើឲ្យកុមារឆ្លាតវៃ ថ្នាំលាបគុណភាពល្អបំផុត អុយកៅសិប ផ្ដល់ពណ៌ភ្លឺស្រស់ស្អាត ដូចចិត្ត ពេញរបលកូស្មិក បច្ចេកវិទ្យាជប៉ុន